ឥឡូវនេះយើងចូលដល់ពេលវេលាពិសេសគឺជាពេលវេលានៃការស្ដាប់សេចក្តីអធិប្បាយព្រះបន្ទូលរបស់ព្រះបន្ទូលថ្ងៃនេះមានចំណងជើងថាសេចក្តីអធិដ្ឋាននៅច្បាស់កេតសេម៉ានីតើលោកអ្នកបងប្អូនធ្លាប់មានបទពិសោធន៍ទទួលចម្លើយតបពីព្រះចំពោះសេចក្តីអធិដ្ឋានរបស់បងប្អូនដែរឬទេព្រះទ្រង់ឆ្លើយតបចំពោះការអធិដ្ឋានរបស់យើង ប៉ុន្តែយើងមិនមែនតែងតែទទួលបានចម្លើយតបពីព្រះជានិច្ចនោះទេមានពេលវេលាដែលយើងអធិដ្ឋានហើយប៉ុន្តែមិនបានទទួលចម្លើយតបចំពោះសេចក្តីអធិដ្ឋាននោះទេបែរជាទទួលបាននៅលទ្ធផលផ្សេងឬលទ្ធផលដែលយើងមិនចង់បានទៅវិញហេតុអ្វីមានការបែបនេះកើតឡើងហេតុផលនោះគឺដោយសារតែមានពេលវេលាដែលសំណូមអធិដ្ឋានរបស់យើងខុសពីបំណងព្រះហឫទ័យរបស់ព្រះ រាល់ពេលវេលាទាំងនោះព្រះទ្រង់នឹងប្រទានអ្វីផ្សេងខុសពីសេចក្ដីអធិដ្ឋានរបស់យើងពីព្រោះការដែលព្រះទ្រង់ប្រទានអ្វីផ្សេងបែបនោះមកយើងមានប្រយោជន៍ធំជាងដល់ព្រលឹងវិញ្ញាណរបស់យើងប៉ុន្តែនៅពេលដែលយើងទទួលបានចម្លើយតបបែបនេះយើងពិបាកនឹងយល់បានហើយយើងអាចនឹងត្អូញត្អែរថាព្រះទ្រង់មិនស្ដាប់សេចក្ដីអធិដ្ឋានរបស់យើងទេទ្រង់បែរជាឆ្លើយតបខុស ពីសំណុំអធិដ្ឋានរបស់ខ្លួនទៅវិញនោះគឺជាការយល់ខុសបើដូច្នោះតើយើងអាចដោះស្រាយបញ្ហានេះបានដោយរបៀបណាខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងរៀនអំពីគោលការណ៍នៃសេចក្តីអធិដ្ឋានដ៏ពិតតាមរយៈសេចក្តីអធិដ្ឋានរបស់ព្រះយេស៊ូវក្នុងព្រះបន្ទូលថ្ងៃនេះដោយហេតុនោះយើងទាំងអស់គ្នានឹងក្លាយជាមនុស្សនៃសេចក្តីអធិដ្ឋានហើយតែងតែមានជីវិតដែលមានជ័យជំនះក្នុងពិភពលោកនេះ ដោយសារជំនួយរបស់ព្រះចំណុចទី1ការឈឺចាប់យ៉ាងខ្លាំងរបស់ព្រះយេស៊ូវនៅពេលព្រះយេស៊ូវយាងចូលក្រុងយេរូសាឡិមដើម្បីសូត្រគត់លើឈើឆ្កាងទ្រង់ពិតជាមានការពិបាកក្នុងព្រះទ័យយ៉ាងខ្លាំងណាស់ពីព្រោះទ្រង់ជ្រាបយ៉ាងច្បាស់ថាតើទុកវេទនានៅលើឈើឆ្កាងនោះខ្លាំងប៉ុណ្ណាសូមលោកអ្នកបងប្អូនសាកល្បងគិតបន្តិចត្រូវគេដំដៃគោលលើដៃ ជើងទាំងពីរក៏ត្រូវគេដំនៃគោលត្រូវព្យួរនៅលើឈើឆ្កាងអស់ជាច្រើនម៉ោងហើយឈាមនឹងទឹកហូរខ្សោះអស់ពីខ្លួននៅលើក្បាលមានមកុដបន្លាដូច្នេះហើយឈាមហូរពីថ្ងាសនិងក្បាលទុកវេទនានោះធ្ងន់ពេកណាស់ដែលមនុស្សមិនអាចព្រមបានឡើយហើយឈើឆ្កាងក៏មានការឈឺចាប់ខាងស្មារតីផងដែរឧក្រិដ្ឋជនដែលត្រូវបានគេព្យួរនៅលើឈើឆ្កាង ត្រូវគេស្រាតខោអាវទាំងអស់ឧក្រិដ្ឋជននោះត្រូវទទួលរងការប្រមាទនិងភាពអាម៉ាស់សពបែបយ៉ាងហើយនៅពេលព្រះយេស៊ូវទ្រង់លីឈើឆ្កាងនោះទ្រង់បានទទួលបណ្ដាសាទាំងអស់ដែលមនុស្សមានបាបគ្រប់គ្នាត្រូវទទួលលើសពីនេះទៅទៀតព្រះយេស៊ូវបានទទួលការឈឺចាប់ដ៏ធំក្នុងចិត្តដោយសារពួកសិស្សនៅពេលព្រះយេស៊ូវគង់ប្រជន្មនៅលើផែនដីនេះ ទ្រង់បានស្រឡាញ់និងមើលថែសិស្ស12នាក់របស់ទ្រង់ដូចជាព្រះជន្មរបស់ទ្រង់ចុះតើពួកគេបានធ្វើបែបណាសូមអានខ21កាលកំពុងតែបរិភោគនោះទ្រង់មានព្រះបន្ទូលថាខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាក្នុងពួកអ្នករាល់គ្នាមានម្នាក់នឹងមិនជូនខ្ញុំយូដាអីស្ការីយ៉ូតជាម្នាក់ក្នុងចំណោមសិស្សទាំង12នាក់ បានលក់ព្រះយេស៊ូវឲ្យពួកសង្ឃដើម្បីបានប្រាក់30 សឡឹងហើយនៅពេលព្រះយេស៊ូវត្រូវទៅហៀនរោមចាប់ខ្លួនតើពួកសិស្សផ្សេងទៀតបានធ្វើបែបណាសូមអានខ31ខណៈនោះព្រះយេស៊ូវទ្រង់មានព្រះបន្ទូលទៅគេថានៅវេលាយប់នេះឯងអ្នករាល់គ្នានឹងមានចិត្តរវិតចេញដោយព្រោះខ្ញុំបាត់មានសេចក្តីចែងទុកមកថាអញនឹងវាយអ្នកគង្វាលហើយវងឈាមនឹងត្រូវខ្ចាត់ខ្ចាយទៅ ពួកគេបានរត់គេចខ្លួនចោលព្រះយេស៊ូវចុះចំណាយពេត្រុសដែលព្រះយេស៊ូវទុកចិត្តជាងគេតើគាត់បានធ្វើបែបណាសូមអានខ34ព្រះយេស៊ូវទ្រង់មានព្រះបន្ទូលទៅគាត់ថាខ្ញុំប្រាប់អ្នកជាប្រកាសថានៅវេលាយប់នេះមុនដែលមាន់រងាវនោះអ្នកនឹងប្រកែកបីដងថាមិនស្គាល់ខ្ញុំពេត្រុសជាសិស្សដែលព្រះយេស៊ូវទុកចិត្តជាងគេ បានប្រកែកថាមិនស្គាល់ព្រះយេស៊ូវព្រះយេស៊ូវបានជ្រាបទាំងអស់រួចហើយថាតើពួកសិស្សទាំងនោះនឹងធ្វើបែបណានៅពេលព្រះយេស៊ូវសុគត់លើឈើឆ្កាង
nút bè vô bảy đá có mình bán chui sang cua bè Giêsu đá đam bay sang cua mà nút miền bắc tiếng ơ nở lơ bị phục lục nè như vậy mà đang tiệt thả bè Giêsu trở bàn bè nâng mà nút cướp khnì bỏ bong chào nở pin nè xôm lục nẹ bong ôn xả là bong cất ẩm pi ca rong tục ở rồi bỏ bè Giêsu mà đang tiệt bè Giêsu mình chăm bách trở từ tu tục về thần yên thế tu ba dạng lục ở đây có bệ Giêsu trung ban tổ tuột tục vệ tinh nhiệt tiếng ở này hai đôi ban chỉ bệ Giêsu trung tổ tuột tục vệ tinh nhiệt tiếng ở này trung ban tổ tuột tục vệ tinh nhiệt tiếng ở này làm bởi sòng cua manu miền bắc trung ban tổ tuột tục vệ tinh nhiệt này cứ tổ tuột chùm nua nêu ca chùm nôm chùm rẻ đại manu miền bắc trâu tổ tuột nhưng sừng khâm thả lúc nẹp bóng ôn nâng xa rập hiệp o bệ quân đo bệ Giêsu nơi ngày này phong đá đói xa tại bệ Giêsu tổ tuôn tục về tình yêu nốt tướp dương ban tổ tuôn sẽ đầy sòng cua nơi ngày này xông o bè con trong cuộc ca lẹ bóng cả bố chia ông trúng rộ bọ bệ Giêsu trong nách tì bì ca á thị than nơi kẹt xe mà nì nơi bê tục về tình yêu này chơi càng đó thông nơi trong cuộc mục ta bệ Giêsu bản thừa bạp nà xông an kho sàm sập rằm mùi nút bệ Giêsu prom tiếng phụ sa có tới đó cần lái hai thả cho ba kẹt xe mà nì hai trung miên bệ bần tu từ kê thả châu ông côi nơi tin sân chăm nhom nừng tới a thi than nơi ải nọ bệ Giêsu bản chấp đam a thi than nơi nong cho ba kẹt xe mà nì cả a thi than rồi bảo bệ Giêsu nì đó là dương nơi đồng bộ miên khang rồi lăng bình nhiên nơi bệ miên ca lồng bạ châu một đọc dương rư bá nhà hà cát là ta dương trâu thua bạp nà cứ dương trâu châu tơ chung quốc bre đòi ca a thị thàn bre Giêsu trông bản thua chia cùng ru khang ai ca a thị thàn đòi dương dương ai riêng bí rộ biếp a thị thàn tam rồi dạ bre Giêsu bản ta bre Giêsu trông bản a thị thàn đòi rộ biếp nà xôm an kho sàn sập rằm mùi đòi sàn sập rằm phì nút bre Giêsu prom tiếng phụ sa có tới đó cần lại hai thả cho ba kết xe mà nì hãy trung miên phép bần tu từ kê thả châu ông côi nơi tì ni sân chăm nhóm nâng tư a thị than nơi ảnh nọ rút trung dọc Petro nâng côn xe bê đê tiếng phí nẹ tư chỉ mùi phòng trung chắp tăng miên phải hà rời tây prui hãy tập phở mòl chế khlăng nơi phía bê Giêsu trung riêng tư a thị than nút trung mình bàn riêng tư mùi ông ai ngủ tư bệ Giêsu riêng từ chỗ ba kết xe mà ní chìm môi nâng phụ sa trúng chữ rư sa bay nẹ nông chùm nam sa rồi bảo trúng đảm bày riêng tư cần lại anh thị than chìm môi kinh nìa ta nô miền nây thả mệt nơi môn bê nô cả ná bệ Giêsu trúng thị than nô chìa thoa mà đá trúng bản thị than tai mùi ông ai còn tai nơi bê ní trúng sắp bệ hà tây nâng thị than chìm môi phụ sa hai đôi bàn chìa trung ạ thị thàn bài này cả ná dương ạ thị thàn ruộm khí nì nô cầm lăng nây ca ạ thị thàn rồi bỏ dương nâng bàn khlang lạc ta lúc nẹ bóng ôn thuộc ạ thị thàn tại mà nẹ anh đại tế bảo dương ạ thị thàn tại mà nẹ anh nô xông bây pram nề tì có bị bạ đài con tay bảo dương ạ thị thàn ruộm khí nì nô dương ạ thị thàn mùi mong rư bì mong bàn bệ Giêsu trông chriep pi amnach chesda nai ka athithan ruom khnie dochne hai ban che trông snal te puok sa oy athithan chmuoy ning trông bong bon pro srai oei ne pel jeung mien ka lombak do thom neu knong jeung ne pel jeung mien samnom po athithan do ban ton ta jeung trou athithan dai robiep na jeung trou tae chai chai pi samnom po athithan robos jeung đạo bom phaôn samachak phụ chủng núm hai athithan chỉ mùi khnì bệ cùng pi sasda chủng phụ buôn kho đập pi miên bệ bần tu thả hai bà miên khmang nam mò đại miên cầm lang chieng núp pi nẹ nằng ai tụt tụt bàn ai pua bay thlung mình nghĩ đại tề ta bệ Giêsu trung bàn athithan bài na tiết xôm an kho sam sập rầm buôn kho sai sập pi nằng kho sai sập buôn cá trung bàn riêng từ mục bàn tay tiệt nút trung tùm lẹ ong cặp bẹp hẹ cho thì than thả
ឱព្រះវរបិតានៃទូលបង្គំអើយបើសិនជាបាននោះសូមឲ្យពេញនេះកន្លងហួសពីទូលបង្គំទៅប៉ុន្តែកុំតាមចិត្តទូលបង្គំឡើយសូមតាមតែព្រះហឫទ័យទ្រង់វិញការទ្រង់បានយាងទៅម្ដងទៀតនោះក៏អធិដ្ឋានថាឱព្រះវរបិតានៃទូលបង្គំអើយបើសិនជាពេញនេះកន្លងហួសពីទូលបង្គំទៅពុំបានលើកតែទូលបង្គំទទួល នោះសូមតាមព្រះហឫទ័យទ្រង់ចោះរួចទ្រង់យាងចោលគេទៅម្ដងទៀតនិងអធិដ្ឋានជាគម្រប់3ដងដោយព្រះបន្ទូលជាសេចក្តីដដែលព្រះយេស៊ូវទ្រង់បានអធិដ្ឋានទៅព្រះវរបិតាថាបើសិនជាបាននោះសូមឲ្យពេញនេះកន្លងហួសពីទូលបង្គំទៅប៉ុន្តែកុំតាមចិត្តទូលបង្គំឡើយសូមតាមតែព្រះហឫទ័យទ្រង់វិញតើពេញនៅត្រង់នេះ គឺជាអ្វីទៅពេញនៅទីនេះមានន័យថាជាការសុគតនៅលើឈើឆ្កាងពាក្យនេះមានន័យថាព្រះយេស៊ូវទ្រង់ចង់ជៀសវាងពីការសុគតលើឈើឆ្កាងបើសិនជាអាចទ្រង់បានអធិដ្ឋានបែបនោះម្ដងហើយម្ដងទៀតចំនួន3ដងព្រះយេស៊ូវទ្រង់បានព្រមានកុំឲ្យមនុស្សអធិដ្ឋានដោយពោលពាក្យឥតន័យដដែលដដែល ដូច្នេះហើយព្រះយេស៊ូវទ្រង់បានមានព្រះបន្ទូលថាកុំឲ្យពោលពាក្យឥតប្រយោជន៍ផ្ទួនផ្ទួនឡើយព្រះគម្ពីរម៉ាថាយជំពូក6ខ7ទ្រង់មានព្រះបន្ទូលថានោះជាការអធិដ្ឋានរបស់សាសដទៃប៉ុន្តែអ្វីដែលយើងត្រូវតែដឹងនោះគឺសម្រាប់សេចក្តីអធិដ្ឋានដែលសំខាន់យើងត្រូវអធិដ្ឋានម្ដងហើយម្ដងទៀតមនុស្សខ្លះក្នុងចំណោមអ្នកដែលខ្ញុំស្គាល់ បើសិនជាគាត់មានសំណូមពរអធិដ្ឋាននោះគាត់ធ្វើការតាំងចិត្តជាពិសេសហើយអធិដ្ឋានគាត់អធិដ្ឋានរយៈពេល1 អាទិត្យ 10 ថ្ងៃ 30 ថ្ងៃឬ 40 ថ្ងៃគាត់បានទទួលចម្លើយតបពីព្រះដោយការអធិដ្ឋានបែបនេះប្រសិនបើមានសំណូមពរអធិដ្ឋានសំខាន់តើលោកអ្នកបងប្អូននឹងធ្វើយ៉ាងណាខ្ញុំសង្ឃឹមថា លោកអ្នកបងប្អូននឹងបន្តទូលសូមដល់ព្រះរហូតដល់ទទួលចម្លើយតបពីព្រះមិនមែនគ្រាន់តែអធិដ្ឋានម្ដងហើយក៏បោះបង់ដោយសារមិនទទួលចម្លើយតបនោះទេហើយក្នុងការអធិដ្ឋានមានគោលការណ៍សំខាន់បំផុតមួយនោះគឺយើងមិនសូមតាមបំណងចិត្តរបស់ខ្លួនទេប៉ុន្តែតាមបំណងព្រះហឫទ័យរបស់ព្រះវិញនៅពេលព្រះយេស៊ូវទ្រង់អធិដ្ឋាន នោះទ្រង់មានសំណូមអធិដ្ឋានតើអ្វីទៅជាសំណូមអធិដ្ឋានរបស់ព្រះយេស៊ូវសូមឲ្យពេញនេះកន្លងហួសពីទូលបង្គំទៅប៉ុន្តែទ្រង់ស្វែងរកផងដែរនៅចម្លើយតបដែលជាគ្រឹះមូលដ្ឋានជាងនោះនោះគឺជាសំណូមអធិដ្ឋានដែលទូលសូមថាសូមកុំតាមចិត្តរបស់ទូលបង្គំឡើយប៉ុន្តែសូមតាមព្រះហឫទ័យរបស់ទ្រង់វិញ បន្ទាប់ពីព្រះយេស៊ូវទ្រង់អធិដ្ឋានបែបនោះហើយនោះទ្រង់បានទទួលភាពក្លាហាននិងកម្លាំងដើម្បីនឹងសោយពីពេញនៃការសុគតបានតាមរយៈការអធិដ្ឋានកាលណាយើងអធិដ្ឋាននោះយើងអធិដ្ឋានសូមឲ្យព្រះទ្រង់ឆ្លើយតបតាមសំណូមអធិដ្ឋានរបស់យើងប៉ុន្តែមានករណីខ្លះចម្លើយតបរបស់ព្រះខុសពីអ្វីដែលយើងបានសូមហើយមានករណីខ្លះទៀត តែយើងមិនបានទទួលចម្លើយតបទាល់តែសោះប៉ុន្តែអ្វីដែលយើងត្រូវតែចងចាំនោះគឺគ្រប់ករណីទាំងនោះសុទ្ធតែជាចម្លើយតបរបស់ព្រះទាំងអស់ពីព្រោះព្រះទ្រង់ប្រទានអ្វីដែលល្អបំផុតដល់យើងដូច្នេះហើយអរិយបទសំខាន់ដែលយើងត្រូវប្រកាន់យកនៅពេលយើងអធិដ្ឋាននោះគឺការទូលសូមឲ្យព្រះទ្រង់ឆ្លើយតបតាមព្រះហឫទ័យទ្រង់មិនមែនតាមចិត្តរបស់យើងទេអ្វីដែលយើងត្រូវតែសារភាពនោះគឺសេចក្តីពិតថា ព្រះទ្រង់ប្រទានអ្វីដែលល្អបំផុតដល់យើងសូមឲ្យលោកអ្នកបងប្អូនបានក្លាយជាអ្នកដែលទុកចិត្តព្រះនិងចេះអរព្រះគុណចំពោះចម្លើយតបរបស់ព្រះបងប្អូនប្រុសស្រីជាទីស្រឡាញ់អើយព្រះម្ចាស់ទ្រង់បានឈ្នះទុក្ខវេទនានៃឈើឆ្កាងដោយការអធិដ្ឋាននៅពេលយើងរស់នៅលើពិភពលោកនេះ តើយើងយកឈ្នះលើបញ្ហាដែលយើងជួបប្រទះដោយសារអ្វីទៅយើងយកឈ្នះដោយសារការអធិដ្ឋាន
xong cầm phlech sẽ đầy bật này lại. Hai nửa rõ lập bêl dương ạ thịt thàn. Nước xong nực chạm bì bè, đại trả lại tốp sẽ đầy ạ thịt thàn rồi bỏ dương. Tu bây chưa chấm lại tốp nốt, khóc bì cùng nất rồi bỏ dương có đáy. Có bè trông trả lại tốp ở vây đà lọ bằng phót, đà dương hài. Nhóm sẵn khâm thả, dương ạ khả nền nâng khai chìa nẹ đại chưa bè. Vâng phải lừa trúng, hai tay tại châu tư chung bùa trúng, đòi cả thịt thàn. Tam rồi dạ, cả thịt thàn rồi bỏ dừng. Nước nó có bè nâng sầm rách nơi lừa tức đấy, rồi tế Campuchia này. Xong xong ruộng chất, thịt thàn chưa mùi khu nhầm. Áo bà bộ bạch đà này dương châm đại công nực thàn xua ưới. Xong ô bà khuôn sầm rạp bè bằng tù thằng ngày này. Bè Giê-xu bàn tờ tù rong nơi ca chư chắp tốc bê tình yêu dàng khăn. Nơi lừa chơi chàng, sầm rạp sức đầy sẵn cua. Đó là dương khu nhầm. Bà mẹ cha ơi, xong mà dương khu nhầm tặng ạc khí nhé bàn. Ô bà khôn bà ổng. Ở dương khu nhầm xa rập hiếp, ô bà khôn bà ổng càng tài trả năng láng. Hãy xong bà ổng đã chỉ bà bàn chúa dương khu nhầm. Hãy nức chăm tha. Bà mẹ cha bàn bằng hành cùng rù. Nóng cả thịt than đó là dương khu nhầm. Bà mẹ cha ơi, xong mà dương khu nhầm. Chỉ mà nụ đạt ạc thịt than. Tờ tui ổng vò tờ càng bà ổng. Hãy xong mà dương khu nhầm. Bàn ạc thịt than tam bầm non và tây trung phòng đài. Ô bà khôn. Dương khi xong xong khi nông bình niêm bình chá, bình Giê-xu Christ. Amen.